សួស្តីនៅក្នុងម៉ោងនេះយើងនឹងធ្វើ 3D modeling នៅរូបរាង mood light បែបប្រពៃណីកូរ៉េសូមចុច New Design នៅផ្នែកខាងលើដើម្បីបើកផ្ទាំងថ្មីចូលទៅ Create Sketch ដើម្បីបង្កើត Sketch Plan ថ្មីបន្ទាប់ពីដំណើរការ Create Rectangle Center Rectangle រួចមកគូចតុកោណកែង Random ដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ដំណើរការ Create Sketch Dimension ឬក៏ចុច D នៅលើ Keyboard ដើម្បីបញ្ចូលវិមាត្រពិតប្រាកដ 키보드 단축키 D를 활용해서 각 방금 작성한 사각형에 정확한 치수를 입력해 줄 겁니다. បញ្ចូលប្រវែងផ្ដេក 90mm និងប្រវែងបញ្ឈរ 90mm ដើម្បីគូការ៉េ 정사각형을 만들어 줄 겁니다. 그 이후 여기까지 작성이 ចុចពាក្យ Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode. 클릭하여 스케치 모드를 종료해 줍니다. ដំណើរការ Create Extrude ហើយបញ្ចូលវិមាត្រ 60mm ដើម្បី Extrude សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំរក្សាឲ្យនៅជា New Body រួចចុចប៊ូតុង OK ដំណើរការ Modify Cell និងជ្រើសរើសផ្នែកខាងលើនៃ Body ដែលទើបតែបង្កើតមុននេះហើយបញ្ចូល 5mm ជាវិមាត្រចុចប៊ូតុង OK បន្ទាប់ពីដំណើរការ Create Sketch រួចមកសូមជ្រើសរើសផ្នែកខាងលើនៃ Body 1 다음으로 Create에서 이번에도 Create Sketch 다음에 윗면을 선택해 주세요. 그러면 បន្ទាប់មកយើងនឹងចូលទៅក្នុង Sketch Mode ថ្មីដូចខាងក្រោម បន្ទាប់ពីដំណើរការ Create Rectangle Center Rectangle គូចតុកោណកែង Random ដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ដំណើរការ Create Sketch Dimension ឬចុច D នៅលើ Keyboard ដើម្បីបញ្ចូលវិមាត្រពិតប្រាកដគូការ៉េដែលមានចម្ងាយ 2.5mm ពីការ៉េនៃ Body ដែលមានស្រាប់ 2.5mm의 간격이 있는 사각형을 만들어 보도록 하겠습니다. ជ្រើសរើស Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode ដំណើរការ Create Extrude ដើម្បីជ្រើសរើសផ្នែកខាងក្នុងនៃការ៉េដូចខាងក្រោម 이 사각형의 띠를 안쪽 부분만 선택을 해 줍니다. បញ្ចូលដក 5mm សម្រាប់វិមាត្រលើកនេះយើងអាចឃើញថាវាត្រូវបានខាត់ចូលទៅក្នុងដោយដក 5mm សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំរក្សាឲ្យនៅជាខាត់រួចចុចប៊ូតុង OK យើងបង្កើតបាន 3D modeling ដូចខាងក្រោមនេះ 안쪽으로 -5mm 깎아진 형태의 모델링을 작성할 수 있습니다. បន្ទាប់មកសម្រាប់ 3D modeling នោះយើងនឹងបង្កើតរូបរាងគម្របដែលអាចគ្របដណ្ដប់ Body ដែលយើងទើបតែបង្កើតមុននេះជ្រើសរើសផ្ទៃដែលយើងទើបតែ Extrude មុននេះរួចដំណើរការ Create Sketch ចូលមក Sketch Mode ដែលអាចឲ្យយើងគូររូបលើផ្ទៃខាងក្រោមបាន
បន្ទាប់ពីដំណើរការ create rectangle to point rectangle សូមជ្រើសរើសជ្រុងទាំងពីរនៃការ៉េដែលមានទីតាំងនៅខាងក្នុងដូចខាងក្រោម 그래서 두 모서리랑 동일한 크기의 사각형을 만들어 줍니다. ចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 줍니다. ដំណើរការ create extrude ហើយជ្រើសរើសការ៉េដែលយើងទៅតែគូរមុននេះតាមលំដាប់ដូចខាងក្រោម 두 곳을 차례대로 모두 선택해 주세요. 그러면 사각형 두 곳을 모두 선택을 한 다음에 치수는 5mm만큼 돌출시켜 ធ្វើការ extrude ដោយបញ្ចូល 2.5 mm ជាវិមាត្រ 5mm만큼 돌출을 시켜보도록 하겠습니다. សម្រាប់ operation នៅក្នុង extrude setting នៅខាងស្ដាំបើយើងកំណត់វាឲ្យនៅជាជាន់នោះវានឹងជាន់គ្នាជាមួយនឹង body ដែលបានបង្កើត 바디와 ពីមុនមក 하나의 바디가 돼서 다음처럼 이 뚜껑이 덮고 열 수 있는 형태가 아니라 그냥 붙어져 버린 형태로 만들어질 수밖에 없습니다. ដើម្បីបង្កើត body ដែលអាចផ្គុំចូលគ្នាបានសូមបដូរ operation ទៅជា new body ហើយចុចប៊ូតុង OK 만들 때는 오퍼레이션을 조인으로 하면은 하나의 바디로 합쳐지기 때문에 이를 new 바디로 바꾼 상태에서 확인을 눌러주세요. body នៅក្នុង browser ខាងឆ្វេងត្រូវបានបង្កើតឡើងដោយមាន body សរុបចំនួន 2 គឺ body 1 និង body 2 계속해서 ជ្រើសរើសផ្នែកខាងលើនៃ body 2 ដែលទើបតែបង្កើតមុននេះហើយដំណើរការ create sketch បន្ទាប់ពីដំណើរការ create rectangle center rectangle រួចមកគូចតុកោណកែង random ដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ដំណើរការ sketch dimension ឬចុច D នៅលើ keyboard ដើម្បីបញ្ចូលវិមាត្រពិតប្រាកដ គូចតុកោណដែលមានចម្ងាយ 4mm ពី body ដែលមានស្រាប់ 4mm 그리고 윗면 사이의 거리가 4mm만큼 이격되어 있는 사각형을 만들어 줄 겁니다. ជ្រើសរើស finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 그 후 ដំណើរការ create extrude ហើយជ្រើសរើសការ៉េដែលយើងទើបតែគូសមុននេះ 방금 작성한 스케치를 선택해 주세요. ធ្វើការ extrude ដោយបញ្ចូល 2.5 mm ជាវិមាត្រចតុកោណកែងដែលយើងទើបនឹងបង្កើតមុននេះនឹងបង្កើត body រួចជាមួយនឹង body 2 어떤 ដូច្នេះហើយសម្រាប់ operation នៅក្នុងផ្ទាំង extrude setting នៅខាងស្ដាំរក្សាឲ្យនៅជាជាន់រួចចុចប៊ូតុង OK បន្ទាប់មកវានឹងផ្សំចូលគ្នា ឬខំបាញជាមួយ body 2 ដូចខាងក្រោមនេះ បន្ទាប់ពីជ្រើសរើសផ្នែកខាងលើនៃការ៉េរួចមកសូមដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode 크리에이트 스케치를 통해 윗면에 스케치 모드로 돌입해 주세요. ដំណើរការ create cycle center diameter cycle 처음 가장 위에 있는 중심원을 선택해 주세요. បន្ទាប់ពីជ្រើសរើសចំណុចកណ្ដាលនៃប្លង់រួចមកសូមគូសរង្វង់ random 만들어줍니다. 원을 만들어 줍니다. ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃរង្វង់ 보다 정확한 치수를 입력해 주세요. បញ្ចូល 25mm 를 입력해 주도록 하겠습니다. បន្ទាប់មកយើងអាចគូររង្វង់ដែលមានអង្កត់ផ្ចិត
25mm ដូចខាងក្រោមនេះជ្រើសរើស Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode ដំណើរការ Create Extrude ហើយជ្រើសរើសរង្វង់ដែលយើងទៅតែគូសមុននេះ នៅពេលដំណើរការ Extrude មានវិធីដើម្បី Extrude ដោយបញ្ចូលវិមាត្រនិងវិធីដើម្បី Extrude ដោយផ្លាស់ទីព្រួញ 클릭 드래그를 하는 방법으로 해서 돌출을 할 수가 있습니다. យើងមកបញ្ចូលវិមាត្រដក 5mm ដើម្បីបង្កើតរាងការ៉េដែលមានរន្ធនៅខាងក្នុងសម្រាប់ Operation នៅក្នុង Extrude Setting នៅខាងស្ដាំរក្សាឲ្យនៅជាខាត់រួចចុចប៊ូតុង OK បន្ទាប់មក 3D Modeling ដែលមានរន្ធរាងជារង្វង់នៅខាងក្នុងការ៉េត្រូវបានបង្កើតដូចបង្ហាញខាងក្រោមនេះសម្រាប់ដំណើរការបន្ទាប់នោះគឺបង្កើតលំនាំរាង pattern 색깔의 형상과 그다음에 전통 등의 느낌을 내주는 격자의 마름모꼴로 되어 있는 이 패턴의 문양을 만들어 보도록 하겠습니다. ដំបូងយើងនឹងបង្កើត 3D Modeling នៃផ្នែកខាងក្នុងនៃលំនាំរាង pattern 먼저បន្ទាប់ពីជ្រើសរើសផ្ទៃខាងក្រោមហើយសូមដំណើរការ Create Sketch ដើម្បីចូលទៅក្នុង Sketch Mode 스케치 모드로 들어가 주세요. ដំណើរការ Modify Offset 모디파이에서 옵셋을 선택을 해줍니다. ជ្រើសរើសចតុកោណដែលមានទីតាំងនៅខាងក្នុង 이 사각형을 선택을 해주세요. 그러면 다음처럼 បញ្ចូលដក 2mm សម្រាប់វិមាត្រ 저희는 치수를 마이너스 បន្ទាត់ពណ៌ខៀវគឺជាបន្ទាត់មូលដ្ឋានសម្រាប់ Offset 선을 저희가 선택 ហើយបន្ទាត់ក្រហមគឺនៅឃ្លាតពីខ្សែពណ៌ខៀវដក 2mm 이격시킨 옵셋을 시킨 선입니다. នៅពេលចុចប៊ូតុង OK យើងអាចគូរចតុកោណកែងថ្មី 2mm ពីបន្ទាត់មូលដ្ឋាន Offset 사각형을 만들 수가 있습니다. ជ្រើសរើស Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode ដំណើរការ Create Extrude 크리에이트에서 익스트루드 이번에 돌출을 선택한 다음에 ហើយជ្រើសរើសការ៉េដែលយើងទៅតែគូរមុននេះជ្រើសរើសផ្ទៃដូចខាងក្រោម 2mm만큼 돌출시켜서 이 사각형의 띠 형태의 부분을 먼저 선택을 해주고 다음으로 이 원형 안쪽에 있는 여기 이쪽 파란 색깔로 살짝 표시되어 있는 부분을 추가적으로 클릭해 주세요. 여기까지 선택을 하신 ធ្វើការ Extrude ដោយបញ្ចូលវិមាត្របញ្ចូល 150mm 저희는 이 부분을 150mm만큼 돌출시킬 겁니다. ដោយសារតែមានការត្រួតស៊ីគ្នាជាមួយនឹង body ដែលមានស្រាប់ 반복되는 면이 សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំបដូរឲ្យវាទៅជាខាត់ប៉ុន្តែទោះបីយ៉ាងណាក៏ដោយដោយសារយើងត្រូវបង្កើត body ថ្មីដោយបដូរ Operation ទៅជា New Body ហើយចុចប៊ូតុង OK ពីមុនយើងមាន body 1 និង body 2 ប៉ុន្តែលើកនេះយើងបង្កើត body 3 그 이후 이번에 ចុច icon សម្រាប់ body 1 និង body 2 នៅក្នុង browser ខាងឆ្វេងដើម្បីបិទដំណើរការវា 를 클릭하여서 브라우저 안쪽에 있는 바디 1번과 2번을 옆에 나와 있는 왼쪽에 눈 모양의 아이콘을 선택하여서 비활성화 시켜주세요. ដំណើរការ modify cell ជ្រើសរើស
ផ្នែកខាងក្រោមនៃ body 3 ដែលទៅតែបង្កើតមុននេះ ហើយបញ្ចូល 2mm ជាវិមាត្រ 치수를 2mm만큼 입력을 하겠습니다. បន្ទាប់មកយើងនឹងបង្កើត 3D modeling ដូចខាងក្រោមនេះ 형상으로 바꿔줄 수가 있습니다. បន្ទាប់ពីចុចប៊ូតុង OK រួចមកបើក body 1 និង body 2 នៅក្នុង browser ខាងឆ្វេងឲ្យដំណើរការវិញ 쪽에 있는 브라우저에서 바디 1번과 2번을 활성화시켜 줍니다. លើកនេះជ្រើសរើសផ្ទៃនៅជាប់ body 3 ហើយដំណើរការ create sketch 유일하게 안 ដើម្បីចូលទៅក្នុង sketch mode 선택을 한 다음에 쪽에 있는 면 선택을 하고 크리에이트에서 크리에이트 스케치를 눌러서 스케치 모드로 들어가 줍니다. 그리고 이번에는 ដំណើរការ create rectangle 크리에이트에서 2 point rectangle 을 2포인트 렉탱글을 선택을 해주세요. 2포인트 렉탱글을 선택을 해줍니다. គូចតុកោណកែង random ដូចខាងក្រោមនេះ 처럼 임의의 크기의 사각형을 먼저 작성을 해주세요. បញ្ចូល comment ដើម្បីឲ្យបន្ទាត់ត្រង់ខាងស្ដាំនៃការ៉េដែលយើងទៅតែគូមុននេះ គឺនៅលើបន្ទាត់ដូចគ្នានឹងបន្ទាត់នៃការ៉េដែលមានស្រាប់ 스케치의 옆면과 동일하게끔 위치시켜 보도록 하겠습니다. បន្ទាប់ពីជ្រើសរើសការ៉េរួចមកដំណើរការ constraint coincident 일치 구속을 선택을 해줍니다. ប្រសិនបើយើងជ្រើសរើសជ្រុងការ៉េដែលមានស្រាប់ដូចខាងក្រោមនោះការ៉េដែលបានគូថ្មីនឹងផ្លាស់ទី 스케치로 작성했던 부분에 한 꼭지점을 선택해 주세요. 그럼 다음과 같이 기존에 있는 떨어져 있던 선이 이쪽의 선이 이쪽 면에 있는 점과 같은 위치로 이동한 것을 볼 수 있습니다. ដំណើរការ create line ហើយគូបន្ទាត់ត្រង់មួយដូចខាงក្រោម 그다음에 여기 옆에 보이는 방금 이쪽 선을 클릭하고 그대로 옆면과 수직이 되는 또 임의의 선을 그려주세요. ចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 스케치 모드를 종료해 줍니다. ដំណើរការ create extrude ហើយជ្រើសរើសការ៉េដែលយើងទៅតែគូមុននេះ 지금 작성했던 부분에 여기 있는 조그만 사각형을 제외한 부분의 아래쪽에 그 부분을 선택을 해줍니다. ប្រសិនបើយើងបញ្ចូល 150mm ជាវិមាត្រសម្រាប់ operation នៅក្នុងផ្ទាំង extrude setting ខាងស្ដាំស្ថិតក្នុងស្ថានភាពជាជាន់ហើយចុចប៊ូតុង OK នោះវានឹងត្រូវបានបញ្ចូលគ្នាជាមួយនឹង body ដែលមានស្រាប់ 만들었던 2번 바디와 붙어져 있는 하나의 바디로 ដោយសារ body ថ្មីត្រូវបានបង្កើតបន្ទាប់ពីបដូរ operation ទៅជា new body ហើយសូមចុចប៊ូតុង OK 냅둔 상태에서 OK 버튼 body 4 ត្រូវបានបង្កើតថ្មី 바디 4가 만들어졌습니다. យើងមកគូ rambus pattern ដូចខាងក្រោមនៅលើ body 4 여기 마름모꼴의 격자 패턴을 모델링을 진행해 보도록 하겠습니다. បន្ទាប់ពីជ្រើសរើសផ្ទៃ body 4 សូមដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode បន្ទាប់ពីដំណើរការ create line រួចមកគូបន្ទាត់ត្រង់មួយដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ 원점을 클릭해서 원점을 중심으로 해서 원점과 수직인 중심선을 만들어 줍니다. 그리고 ដើម្បីផ្លាស់ប្ដូរបន្ទាត់ត្រង់ដែល
ដើម្បីផ្លាស់ប្ដូរបន្ទាត់ត្រង់ដែលទៅតែគូមុននេះទៅជាបន្ទាត់ដាច់ៗនោះសូមបដូរប្រភេទបន្ទាត់នៃ sketch palette 선으로 만들어주고 ដែលមានទីតាំងនៅខាងស្ដាំទៅជាបន្ទាត់ដាច់ៗ 아니면 스케치를 할 때 영향을 받지만 그 이후에 저희가 이제 아까 했던 것처럼 익스트루드나 아니면 다른 기능의 명령어를 사용할 때 영향을 받지 않게 됩니다. គូ random មួយនៃ Rambus ដោយប្រើ command line 대략적인 마름모 형태의 면을 사각형을 이제 만들어 줄 겁니다. ដំណើរការ constraint parallel ដើម្បីឲ្យបន្ទាត់ Rambus ស្របគ្នាទៅវិញទៅមក 두 변이 서로 평행을 하기 때문에 평행을 한다는 구속 조건을 주고 평행 구속 조건을 주고 그다음에 និងបញ្ចូល 13mm សម្រាប់វិមាត្រ 저희는 치수를 13 그리고 이쪽에도 치수를 여기가 13mm 아래쪽도 자연스럽게 13mm가 되도록 합니다. 그리고 មុំរវាងបន្ទាត់ទាំងពីរគឺ 80 ដឺក្រេ 마름모를 만들어 보았습니다. 마름모를 작성을 하신 다음에 보다 이제 정확한 치수 입력을 위해서 이 마름모 같은 경우 이번에도 윗면과 បញ្ចូលចម្ងាយរវាងបន្ទាត់ចុងនៃ Rambus និងការ៉េជា 13mm 치수를 입력을 해 보도록 하겠습니다. 다음으로 modify에서 បន្ទាប់ពីដំណើរការ modify offset សូមជ្រើសរើស Rambus 작성했던 마름모 ដែលយើងទៅតែគូមុននេះ 그리고 치수는 បញ្ចូល 1mm ជាវិមាត្រ 1mm ហើយចុចប៊ូតុង OK 여기에 빨간 선이 나오게 하고 한 상태에서 OK 버튼을 눌러주세요. 그러면 យើងគូបាន Rambus ដូចខាងក្រោមនេះ 이격된 또 다른 마름모가 생성되어 있는 것을 볼 수가 있습니다. យើងនឹងគូ Rambus ជាច្រើនដោយប្រើ create rectangular pattern ជ្រើសរើស Rambus ដែលយើងទៅតែគូមុននេះ 패턴 사각형 패턴을 명령어를 활용하여서 두 마름모를 클릭해 주세요. បើយើងចុច double click លើ Rambus នោះ 하나씩 클릭해서 វានឹងធ្វើឲ្យងាយស្រួលក្នុងការជ្រើសរើស 저는 마름모 위에서 វានឹងធ្វើឲ្យងាយស្រួលក្នុងការ select 마름모가 자연스럽게 선택할 수가 있습니다. 선택이 되집니다. រំកិលព្រួញដើម្បីបន្ថែម Rambus ចំនួន 3 그리고 ទៅខាងឆ្វេងដោយបញ្ចូលវិមាត្រដក 43mm 마름모 세 개 형상을 만들어주고 이거의 치수는 마이너스 43mm로 하겠습니다. ប្រសិនបើយើងផ្លាស់ទីព្រួញចុះក្រោមនោះរូបរាង Rambus pattern 여기를 바라보고 នឹងត្រូវបាន copy 이거를 클릭 아래쪽으로 드래그를 하시게 되면은 또 다른 이제 복사되어 있는 패턴을 만들 수 있는 បញ្ចូលលេខ 7 ជាចំនួន pattern និងដក 108mm ជាវិមាត្រ 만들어지는 패턴의 개수는 7개 그리고 이거를 만드는 치수를 드래그를 내리다 보면 마이너스 108로 하겠습니다. 이격되어 있는 치수는 마이너스 108, 그 다음에 개수는 7개. 이렇게 다음과 같이 작성을 해주세요. 여기까지 ចុចប៊ូតុង OK OK 버튼
ដំណើរការ create rectangular pattern ម្ដងទៀត ហើយគូស rambus នៅជ្រុងខាងស្ដាំតាមរបៀបដូចគ្នា 두 개 다 선택을 하신 다음에 បន្ទាប់ពីជ្រើសរើស rambus រួចមក បញ្ចូលវិមាត្រ 43 mm សម្រាប់ទិសដៅចុះក្រោមសូមបញ្ចូលដក 108 mm 마이너스 108이고요. 마이너스 108에 បញ្ចូលលេខ 7 សម្រាប់ចំនួន 7개 រួចចុចប៊ូតុង OK 이렇게 눌러줍니다. បន្ទាប់មកយើងគូរ rambus pattern រាងដូចខាងក្រោម បន្ទាប់ពីដំណើរការ create line គូសបន្ទាត់ត្រង់ដូចខាងក្រោម គូសបន្ទាត់ត្រង់នៅ គូសបន្ទាត់ត្រង់ទៅខាងស្ដាំដូចបង្ហាញខាង 내려와서 이 점을 숙직인 상태의 점을 하나 만들어줍니다. គូសបន្ទាត់ត្រង់ទៅខាងស្ដាំដូចបង្ហាញខាងក្រោម 그 점을 이어주는 새로운 직선을 만들어줍니다. ជ្រើសរើស finish sketch នៅផ្នែកខាងលើ ដើម្បីចេញពី sketch mode 모드를 종료해 주세요. ដំណើរការ create extrude ហើយជ្រើសរើស rambus ដែលយើងចង់ extrude ក្នុងចំណោម rambus pattern 줄을 선택하신 다음에 이 패턴 중에서 살리고자 하는 부분만 선택하여서 돌출을 진행해 보도록 하겠습니다. 먼저 ជ្រើសរើស rambus តាមលំដាប់ដូចខាងក្រោម 이 라인을 중심으로 해서 안쪽에 있는 마른 모드를 하나씩 차례대로 선택을 해주겠습니다. ជ្រើសរើស rambus សរុបចំនួន 45 5개의 마른 모를 선택을 할 수 있었습니다. 마른 모와 삼각형을 선택할 수 있었습니다. បញ្ចូលដក 2mm សម្រាប់វិមាត្រ 마이너스 2만큼 치수를 입력해 줍니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំរក្សាឲ្យនៅជាខាត់ហើយចុចប៊ូតុង OK បន្ទាប់មកយើងអាចបង្កើត 3D modeling នៃ pattern ដូចខាងក្រោម 저희는 여기까지 해서 지금 한쪽 면을 만들었는데요. យើងនឹងមកដំណើរការ common pattern ទៅលើផ្ទៃផ្សេងមួយទៀតនៃ 3D modeling តាមរបៀបដូចគ្នា ហើយដំណើរការ create circular pattern 다음에 두 번째 있는 원 សម្រាប់ pattern type នៅក្នុងផ្ទាំងនៃការកំណត់ circular pattern នៅខាងស្ដាំរក្សាឲ្យនៅជា body ហើយជ្រើសរើសផ្ទៃដែលយើងទៅតែដំណើរការ pattern មុននេះ 선택을 해주고 ជ្រើសរើសអកណ្ដាលដើម្បីអនុវត្ត pattern និងបញ្ចូលជា 4 한 다음에 저희는 총 4개의 바디를 만들 거기 때문에 숫자는 4 입력을 해주세요. 그 다음에 ចុចប៊ូតុង OK យើងនឹងបង្កើតបាន 3D model ដូចខាងក្រោមនេះ 선택했던 축을 중심으로 해서 제가 만들었던 이 바디가 자연스럽게 바디가 이제 원을 중심으로 해서 이제 동일한 형상을 자연스럽게 만들 수가 있었습니다. សម្រាប់ដំណើរការបន្ទាប់យើងនឹងធ្វើ 3D modeling នៃគម្រប mood line 모델링을 진행해 보도록 하겠습니다. 먼저 뚜껑을 작성하기 ចូលទៅប្រើ construct offset plane នៅផ្នែកខាងលើ 컨스트럭트의 옵셋 플랜 선택하신 다음 ហើយជ្រើសរើសផ្ទៃខាងលើ 위쪽 면을 클릭을 해주세요. 그 다음에 저희가 이격시킬 만큼의 면을
치수를 បញ្ចូលវិមាត្រដក 마이너스 8mm 8만큼 이격시켜 ចុចប៊ូតុង OK 그리고 OK 버튼을 눌러주세요. បន្ទាប់ពីជ្រើសរើសផ្នែកពណ៌ទឹកក្រូចរួចមកសូមដំណើរការ Create Sketch ដើម្បីចូលទៅក្នុង Sketch Mode 크리에이트 스케치를 눌러서 스케치 모드로 돌입해 주세요. ដំណើរការ Create 크리에이트에서 Project Include Project ឬចុច P នៅលើ Keyboard ជ្រើសរើសបន្ទាត់នៃការ៉េដែលបានជ្រើសរើសបន្ទាត់នៃការ៉េដែលបានគូរពីមុននោះបាទហ្នឹង ជ្រើសរើសបន្ទាត់នៃការ៉េដែលបានគូរពីមុននោះ 선택하게 되면은 이 사각형이 우리가 현재 스케치를 작성하고 있는 면으로 그대로 투영된 것을 볼 수 있습니다. នៅពេលយើងចុចប៊ូតុង OK នោះការ៉េដែលគូរពីមុននឹងអាចមើលឃើញនៅលើ Sketch Plan បច្ចុប្បន្ន 현재 스케치를 작성하고 있는 면에 투영된 것을 확인할 수 있습니다. ជ្រើសរើស Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode ដំណើរការ Create Extrude ហើយបញ្ចូលវិមាត្រ 10mm 방금 작성했던 이제 스케치를 선택하신 다음에 치수를 저희는 10mm 입력해 주도록 하겠습니다. សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំរក្សាឲ្យនៅជា New Body ហើយចុចប៊ូតុង OK Newbody로 바꾼 상태에서 OK를 눌러주세요. វានឹងបង្កើត Body X ក្នុង Body នៅក្នុង Browser ខាងឆ្វេងបន្ទាប់ពីដំណើរការ Modify Cell សូមជ្រើសរើសផ្នែកខាងក្រោមនៃ Body X 작성했던 바디 8번의 아래쪽 밑면만 선택을 해주세요. បញ្ចូល 2mm ជាវិមាត្រ 2mm 입력해 주도록 하겠습니다. 2mm 치수를 입력한 다음에 ចុចប៊ូតុង OK 그러면은 យើងបង្កើតបាន 3D Modeling ដូចខាងក្រោម 그대로 두고 있는 형태의 형상으로 바꿔줄 수가 있습니다. ប្រវែងបញ្ឈរនៃ Body X ដែលយើងទើបតែបង្កើតមើលទៅខ្លីដូច្នេះហើយយើងនឹងផ្លាស់ប្ដូរប្រវែងបញ្ឈរវា 짧은 것 같아서 이 길이도 추가적으로 늘려보도록 하겠습니다. 이거는 មានវិធីជាច្រើនដើម្បីផ្លាស់ប្ដូរប្រវែងយើងអាចផ្លាស់ប្ដូរប្រវែងដោយដំណើរការ Create Extrude ហើយយើងអាចផ្លាស់ប្ដូរប្រវែងដោយ Modify Press Pull 오퍼레이션을 조인으로 놔둔 상태에서 늘리는 방법이 있고 모디파이에서 프레스 풀을 선택한 다음에 윗면을 클릭하여서 이번에 동일하게 치수를 입력하여 돌출시키는 방법이 있습니다. យើងមកផ្លាស់ប្ដូរប្រវែងដោយដំណើរការ Create Extrude 통해 길이를 늘려보도록 하겠습니다. បញ្ចូល 5mm ជាវិមាត្រ 입력해보도록 하겠습니다. 그러면 바디 8번이 5mm만큼 សម្រាប់ Operation នៅក្នុង Extrude Setting នៅខាងស្ដាំរក្សាឲ្យនៅជាជាន់ហើយចុចប៊ូតុង OK សម្រាប់ការធ្វើ 3D Modeling ចុងក្រោយយើងនឹងធ្វើ 3D Modeling នៅរូបរាងនៃចំណុចទាញដែលមានទីតាំងលើគម្របនៃ Mood Line បន្ទាប់ពីដំណើរការ Create Sketch សូមជ្រើសរើស Front ក្នុង View Box ដែលមានទីតាំងនៅខាងស្ដាំផ្នែកខាងលើដើម្បីគូរគំនូរ Sketch ដោយរលូននោះយើងនឹងដំណើរការមុខងារដែលអនុញ្ញាតឲ្យយើងមើលឃើញផ្ទៃ Body ដែលបានបង្កើតពីមុនបានបើកដំណើរការនៅ Slide នៅ Sketch Palette ខាងស្ដាំនៅពេលយើងបើកដំណើរការ Slide យើងនឹងអាចឃើញផ្នែកឆ្លងកាត់នៃ Body នីមួយៗដូចខាងក្រោម 다음과 같이 스케치의 단면을 확인을 할 수가 있습니다.
ដំណើរការ create line ដើម្បីគូរបន្ទាត់ត្រង់ random ដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ 다음에 원점을 먼저 클릭하신 후 이번에는 중심이 되는 선을 만들어 주세요. ដោយសារបន្ទាត់ត្រង់ដែលទៅនឹងគូរមុននេះគឺជាបន្ទាត់ត្រង់សម្រាប់ជាឯកសារយោងនៅពេលគូរគំនូរ sketch សូមបដូរ line tab នៃ sketch palette ខាងស្ដាំដែលត្រឹមត្រូវទៅជាបន្ទាត់ដាច់ 그 다음 이제 손잡이 모양의 스케치를 만들어 보도록 하겠습니다. បន្ទាប់ពីដំណើរការ create project /include project រួចមកសូមជ្រើសរើសផ្ទៃខាងលើនៃ body edge 프로젝트를 선택하신 다음에 여기에 있는 윗면 바디 8번의 윗면을 선택하여서 이 바디 8면의 윗면에 대한 데이터를 현재 스케치하고 있는 스케치면에 투영시켜 줍니다. ចុចប៊ូតុង OK OK 버튼을 눌러주세요. 그러면은 ផ្ទៃខាងលើនៃ body edge នឹងមានពណ៌ស្វាយ 이제 보라 색깔, 연보라 색깔의 선으로 투영된 것을 확인할 수가 있습니다. ដំណើរការ create line ដើម្បីគូរបន្ទាត់ត្រង់ random 그래서 우선 임의의 모양을 만들어 줍니다. បន្ទាប់មកដំណើរការ create plane fit point plane បន្ទាប់មកដំណើរការ create spline fit point spline ដើម្បីគូរបន្ទាត់រាងដូចចំណុចទាញដូចខាងក្រោម 그래서 손잡이 모양을 만들어 주세요. 우선 이 선은 먼저 작성한 다음에 이제 클릭 드래그를 통해서 자연스럽게 이동할 수 있기 때문에 먼저 대략적인 모양을 만들어 주세요. ធ្វើការបញ្ចូលវិមាត្របញ្ចូល 25mm សម្រាប់ប្រវែងផ្ដេកនៃបន្ទាត់ត្រង់ទី 떨어져 있는 거리는 25mm 1 និង 5mm សម្រាប់ប្រវែងបញ្ឈរនៃបន្ទាត់ត្រង់ដែលគូសតាមអង្កត់ទ្រូង mm로 하겠습니다. 그 후ផ្លាស់ទីបន្ទាត់ហើយគូរវាជាទម្រង់ចំណុចទាញ 움직여가면서 저희가 만들고자 하는 손잡이 모양을 잡아줍니다. 이쪽으로 해서 어느 정도 모양이 나오면은 조금 작게 해서 이 정도 손잡이 모양이 나오게 되면은 상단에 피니시 스케치를 눌러서 នៅពេលដែលរូបរាងចំណុចទាញត្រូវបានបញ្ចប់សូមដំណើរការ sketch line ដើម្បីគូរបន្ទាត់ត្រង់ដែលភ្ជាប់ផ្នែកខាងលើនិងខាងក្រោមនៃរូបរាងចំណុចទាញ 이어주는 하나의 선을 더 만들어 줍니다. បន្ទាប់មកបន្ទាត់ត្រូវបានតភ្ជាប់ 끼는 걸 ហើយវានឹងคล้ายជាផ្ទៃពណ៌ខៀវ ជ្រើសរើស finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode ដំណើរការ create revolve ជ្រើសរើសផ្ទៃគំនូរ sketch ដែលទៅតែគូរមុននេះ 방금 ហើយបន្ទាប់មកជ្រើសរើសបន្ទាត់ត្រង់ដែលនឹងคล้ายជាអកណ្ដាល 되는 선을 선택을 해줍니다. 그러면 이 축을 중심으로 이 스케치를 회전시켜서 형상을 만듭니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ revolve នៅខាងស្ដាំរក្សាឲ្យទៅជាជាន់ហើយចុចប៊ូតុង OK បន្ទាប់មកយើងបានបង្កើតរូបរាងនៃចំណុចទាញ mood line ដូចបង្ហាញខាងក្រោមនេះកាត់តម្រឹមជ្រុងនៃចំណុចទាញ 것 같아서 이 모서리 부분을 ដំណើរការ modify fillet 모디파이에서 ដើម្បីជ្រើសរើសជ្រុងនិងបញ្ចូលវិមាត្រ 인 모서리를 클릭하고 បញ្ចូល 1mm សម្រាប់វិមាត្រដំណើរការ modify fillet សម្រាប់ជ្រុងខាងក្រោមហើយបញ្ចូលវិមាត្រ 3mm
ជ្រុងមុតស្រួចត្រូវបានធ្វើឲ្យចេញជាជ្រុងរលោង 그러면은 날카로웠던 모서리를 다음과 같이 좀 부드럽게 모서리를 바꿀 수가 있습니다. សម្រាប់ផ្ទៃបន្ទាប់នោះដំណើរការ modify fillet ហើយបញ្ចូល 3mm ជាវិមាត្រ 만들어 왔습니다. រហូតមកដល់ពេលនេះយើងបានបង្កើត 3D modeling នៃរូបរាង mood line 형태의 모든 외형 모델링을 진행해 보았습니다. នៅក្នុងការធ្វើ 3D modeling បន្ទាប់យើងនឹងបង្កើតកន្លែងសម្រាប់ផ្នែក Arduino នៅខាងក្នុង mood line 바디 1번을 នៅក្នុង browser ខាងឆ្វេងធ្វើការបិទ body ទាំងអស់លើកលែងតែ body 1 시킨 다음에 바디 1번을 제외한 나머지 바디들은 옆에 눈 표시를 클릭하여서 비활성화 시켜줍니다. ជាដំបូងយើងនឹងបង្កើតកន្លែងសម្រាប់ដំឡើង sound sensor 사운드 센서가 들어가는 부분을 먼저 잡아보도록 하겠습니다. បន្ទាប់ពីជ្រើសរើសផ្ទៃខាងមុខនៃ body 1 រួចមកសូមដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode 크리에이트 스케치를 눌러 스케치 모드로 들어가 주세요. ដំណើរការ create cycle center dimension cycle ដើម្បីគូររង្វង់ random 이미의 크기에 ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដ 크리에이트에서 스케치 디멘션 또는 키보드 단축키 D를 누른 상태에서 D를 누르시고 보다 정확한 치수를 입력해 주세요. បញ្ចូល 11mm សម្រាប់អង្កត់ផ្ចិតរង្វង់ 15mm សម្រាប់ចម្ងាយរវាងបន្ទាត់ខាងក្រោមនៃរង្វង់និងការ៉េហើយ 15mm សម្រាប់ចម្ងាយរវាងបន្ទាត់ខាងឆ្វេងនៃរង្វង់និងការ៉េជ្រើសរើស finish sketch 여기까지 នៅផ្នែកខាងលើដើម្បីចេញពី sketch mode 스케치를 눌러서 스케치 모드를 종료해 주세요. 그 다음에 បន្ទាប់ពីដំណើរការ create extrude រួចមកផ្លាស់ទីព្រួញដើម្បីទម្លុះរន្ធ 구멍을 내줄 겁니다. សម្រាប់ operation នៅក្នុងផ្ទាំងកំណត់ extrude នៅខាងស្ដាំរក្សាឲ្យទៅជាខាត់ហើយចុចប៊ូតុង OK 상태에서 OK 눌러주세요. 그러면은 이제 사운드 센서가 바깥으로 돌출될 수 있는 យើងបានធ្វើរន្ធដូចខាងក្រោមនេះបន្ទាប់មកជ្រើសរើសផ្ទៃខាងក្នុងនៃ body 1ហើយដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode 안쪽에 있는 밑면을 선택을 해준 다음에 이번에도 크리에이트 스케치를 눌러 스케치 모드로 들어가 주세요. លើកនេះវិញយើងនឹងមកបង្កើតកន្លែងសម្រាប់ផ្នែក Arduino បន្ទាប់ពីដំណើរការ create rectangle center rectangle រួចមកគូរចតុកោណកែង random 사각형을 이미 사각형을 만들어 주세요. ធ្វើការបញ្ចូលវិមាត្រ 사각형에 치수를 하나씩 입력해 보도록 하겠습니다. បញ្ចូល 48mm សម្រាប់ប្រវែងផ្ដេកនិង 7.9mm សម្រាប់ប្រវែងបញ្ឈរនៃការ៉េ 그다음에 이 사각형의 옆면과 저희가 지금 만들어진 바디 1의 안쪽의 옆면을 차례대로 클릭한 다음에 ចូលដំណើរការ comment midpoint ដោយឲ្យការ៉េត្រូវបានដាក់នៅខាងស្ដាំនៃ body 1ការ៉េនឹងស្ថិតនៅកណ្ដាលបន្ទាត់ខាងស្ដាំនៃ body 1ដោយដែលបានបង្ហាញខាងក្រោមនេះ 옆면의 중심에 오는 것을 볼 수 있습니다. បន្ទាប់ពីដំណើរការ create rectangle 2 point rectangle រួចមកសូមគូរចតុកោណកែង random នៅខាងក្នុងការ៉េដែលទើបតែគូរមុននេះដំណើរការ sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូល 44.5mm សម្រាប់ប្រវែងផ្ដេក 여기 있는 길이는 이쪽과 아래쪽에 있는 폭은 និង 1.9mm សម្រាប់ប្រវែងបញ្ឈរ 0.9 다음에 윗면
បញ្ចូល 3mm សម្រាប់ចម្ងាយពីបន្ទាត់ខាងលើនៃការ៉េធំនិង 2mm សម្រាប់ចម្ងាយពីបន្ទាត់ខាងស្ដាំនៃការ៉េធំ 이렇게 입력을 해줍니다. ដំណើរការ create 작성이 line 완료되면 ដើម្បីគូសបន្ទាត់ត្រង់ random គូសបន្ទាត់ត្រង់កាត់កែងទៅនឹងការ៉េធំ 그려줄 겁니다. 이 라인 작성하실 때에는 위에 있는 이 선과 서로 수직이 되는 위에 있는 선과 아래에 있는 선과 서로 수직이 되는 선을 작성을 해주세요. ដំណើរការ sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដ 대해서 스케치 디멘션 혹은 키보드 단축키 D를 누르시고 បញ្ចូល 4mm សម្រាប់ចម្ងាយរវាងបន្ទាត់ត្រង់ដែលគូសនៅខាងឆ្វេងនិងបន្ទាត់ខាងឆ្វេងនៃការ៉េធំហើយ 4mm សម្រាប់ចម្ងាយរវាងបន្ទាត់ត្រង់ដែលគូសនៅខាងស្ដាំនិងបន្ទាត់ខាងស្ដាំនៃការ៉េធំ 여기까지 치수기를 ជ្រើសរើស finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode បន្ទាប់ពីដំណើរការ create extrude រួចមកជ្រើសរើសតែរាងនៅចុងទាំងពីរនៃ sketch plane ដែលទើបតែគូសមុននេះហើយបញ្ចូលវិមាត្រជា 3mm 두 프로파일만 선택하신 다음에 치수를 3mm 기입해 주세요. សម្រាប់ operation នៅក្នុងផ្ទៃកំណត់ extrude នៅខាងស្ដាំ 연결되는 바디를 រក្សាឲ្យនៅជាជាន់ហើយចុចប៊ូតុង OK OK 버튼을 눌러주세요. សម្រាប់ដំណើរការបន្ទាប់នោះគឺបង្កើតចន្លោះដែលខ្សែអគ្គិសនីភ្ជាប់ទៅនឹងសមាសធាតុ Arduino អាចឆ្លងកាត់បាន 할 수 있는 공간을 확보해 보도록 하겠습니다. បន្ទាប់ពីជ្រើសរើសផ្ទៃខាងក្រោមនៃ body 1 សូមដំណើរការ create sketch 눌러주세요. បន្ទាប់ពីដំណើរការ create rectangle 2 point rectangle រួចមកសូមគូសចតុកោណកែង random 그를 통해서 임의의 크기의 사각형을 먼저 작성해 줍니다. 그 후 사각형에 치수를 입력해 주세요. ដំណើរការ sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូល 9mm សម្រាប់ប្រវែងបញ្ឈរនិង 14mm សម្រាប់ប្រវែងផ្ដេក 높이는 9mm, 폭은 14mm에 បញ្ចូលវិមាត្រ 5mm និង 15mm សម្រាប់ទីតាំងនៃការ៉េ 입력을 해 줍니다. 여기까지 ជ្រើសរើស finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 스케치 모드를 종료해 줍니다. បន្ទាប់ពីដំណើរការ create extrude រួចមកសូមជ្រើសរើសការ៉េដែលទើបតែគូសមុននេះ 사각형을 선택하시고 ហើយរំកិលព្រួញដើម្បីធ្វើរុននៅបាតនៃ body 1 스케치를 작성한 바디의 밑면을 통과할 수 있도록 돌출을 시켜줍니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំរក្សាឲ្យនៅជាខាត់ហើយចុចប៊ូតុង OK 다음으로 케이블이 지나갈 수 있는 선을 만들기 위해 방금 저희가 구멍을 낸 បន្ទាប់ពីជ្រើសរើសផ្ទៃដែលរុនត្រូវបានទម្លុះនោះសូមដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode ឥឡូវនេះវាពិបាកក្នុងការគូសគំនូរ sketch ថ្មីដោយសារតែ body 1 바디의 앞면 때문에 스케치하려는 면이 가려져서 스케치하기가 되게 힘든 상황인데요. នៅក្នុងករណីនេះគឺត្រូវធ្វើឲ្យមុខងារ slide នៃ sketch palette នៅខាងស្ដាំបើកដំណើរការវិញ 기능을 활성화시켜줍니다. នៅពេលធ្វើឲ្យ slide បើកដំណើរការវិញនោះវានឹងធ្វើឲ្យកាន់តែងាយស្រួលក្នុងការគូស sketch 쉽게 할 수 있습니다. បន្ទាប់ពីដំណើរការ create rectangle 2 point rectangle សូមគូសចតុកោណកែង random 임의의 크기의 사각형을 먼저 작성해 줍니다.
ចូលយើងប្រើ comment ដើម្បីឲ្យការ៉េដែលយើងទៅតែគូមុននេះមានទីតាំងនៅកណ្ដាលពិតប្រាកដ 중앙에 올 수 있도록 구속 조건을 줄 겁니다. បន្ទាប់ពីដំណើរការ construct midpoint នៅផ្នែកខាងលើរួចមកសូមជ្រើសរើសបន្ទាត់ខាងក្រោមនៃការ៉េនិងបន្ទាត់ខាងក្រោមនៃ body 1 បន្ទាប់មកយើងនឹងឃើញថាការ៉េបានផ្លាស់ទីដូចបង្ហាញខាងក្រោម 스케치로 작성한 사각형이 현재 스케치를 작성하고 있는 평면의 정중앙에 오는 것을 확인할 수가 있습니다. ដំណើរការ sketch dimension ហើយបញ្ចូលប្រវែងផ្ដេក 3.3 mm និងប្រវែងបញ្ឈរ 3.3 mm 높이도 3.3의 치수를 입력해 주세요. ជ្រើសរើស finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 를 종료해 줍니다. បន្ទាប់ពីដំណើរការ create extrude រួចមកសូមជ្រើសរើសការ៉េដែលយើងទៅតែគូមុននេះហើយរំកិលព្រួញដើម្បីទម្លុះរន្ធនៅផ្នែកខាងស្ដាំនៃ body 1 바디를 통과할 수 있도록 សម្រាប់ operation នៅក្នុងផ្ទាំង 이번에도 ការកំណត់ extrude នៅខាងស្ដាំរក្សាឲ្យនៅជា cut ហើយចុចប៊ូតុង OK ខាងក្រោមនេះយើងបានបង្កើតចន្លោះសម្រាប់ខ្សែអគ្គិសនីឆ្លងកាត់និងរន្ធសម្រាប់ខ្សែអគ្គិសនីចូលទៅក្នុង 3D modeling 완료하였습니다. បន្ទាប់មកនេះយើងមកប្រើប្រាស់ tolerance ចំពោះ 3D modeling 줄 건데요. សម្រាប់ tolerance នៅពេលដែលការធ្វើ 3D modeling ដំណើរការនឹង 3D model ដែលបានបញ្ចប់នោះត្រូវបាន print ចេញជាមួយនឹងម៉ាស៊ីន print 3D វាមានករណីជាច្រើនដែលมันអាចប្រមូលផ្ដុំ body ដែលបានបញ្ចប់តាមរយៈការធ្វើ 3D modeling បានគឺដោយសារតែកំហុសនៅក្នុងម៉ាស៊ីន print 3D ប្រសិនបើយើងមើលទៅ 3D modeling ដែលបានបង្កើតនៅពេលនេះគឺ body នីមួយៗត្រូវបានភ្ជាប់ដោយមិនមានចន្លោះប្រហោងអ្វីទាំងអស់ប្រសិនបើយើង print ដោយប្រើម៉ាស៊ីន print 3D នៅក្នុងស្ថានភាពនោះវាប្រហែលជាមិនត្រូវបានផ្គុំដោយរលូននោះទេដូច្នេះហើយយើងនឹងបង្កើតគម្លាតជាក់លាក់មួយនៅក្នុង body ដើម្បីធ្វើការផ្គុំវាដោយរលូន 틈을 주어서 모델링 조립에 원활하게 만들어 줄 겁니다. ធ្វើការបិទនៅ body ដែលនៅសល់លើកឡើងតែ body 1 비활성화 같은 경우에는 왼쪽에 브라우저를 통해서 브라우저의 바디 왼쪽에 있는 눈 모양의 아이콘을 클릭하면은 비활성화 시켜줄 수 있습니다. មានផ្នែកមួយដែល body 1 និង body 2 ត្រូវបានប្រមូលផ្ដុំគ្នា 1번이 조립되는 부분이 있는데요. ជ្រើសរើសផ្ទៃទាំងអស់នេះជ្រើសរើសផ្ទៃទាំងអស់នៃ body 1 ដែល body 1 និង body 2 ត្រូវបានផ្ដុំគ្នា 그리고 ដំណើរការ modify press pull បញ្ចូលដក 0.5 mm សម្រាប់វិមាត្រ 치수를 입력해 줄 겁니다. 마이너스 0.5를 기입하게 되면은 기존에는 보다 넓었던 면적이 마이너스 0.5mm만큼 안쪽으로 들어가서 ប្រសិនបើយើងចុចប៊ូតុង OK នឹងធ្វើការដំណើរការ body 2 ឡើងវិញហើយពិនិត្យមើល body នោះយើងនឹងឃើញថាគម្លាតមួយត្រូវបានបង្កើតឡើងរវាង body 1 និង body 2 공간이 생긴 것을 확인할 수가 있습니다. 동일한 방법으로 이제 바디 3번과 តាមរបៀបដូចគ្នានេះដំណើរការ modify press pull សម្រាប់ផ្នែកដែល body 2 និង body 3 ត្រូវបានផ្គុំ 치수를 입력해 줍니다. 모디파이에 ហើយបញ្ចូលដក 0.5 mm OK 버튼을 눌러주세요. យើងក៏នឹងបញ្ចូល tolerance សម្រាប់ផ្នែកដែល body X និង body ផ្សេងទៀតត្រូវបានប្រមូលផ្ដុំបិទ body ទាំងអស់លើកលែងតែ body X 바디 8번을 제외하고 다른 바디들은 비활성화 시켜줍니다.
បន្ទាប់ពីជ្រើសរើសផ្ទៃខាងក្នុងនៃ body X សូមដំណើរការ modify press pull 선택하신 다음에 이번에도 모디파이의 프린시플 រួចផ្លាស់ប្ដូរប្រភេទ offset នៃ offset face ខាងស្ដាំនៅលើ new offset ហើយបញ្ចូលវិមាត្រ 옵셋 페이스에서 옵셋 타입을 បញ្ចូលដក 0.5 mm សម្រាប់វិមាត្រ 마이너스 0.5mm로 하겠습니다. ចុចប៊ូតុង OK OK 버튼을 눌러주세요. រហូតមកដល់ពេលនេះយើងមាន mode live 3D modeling ជាទម្រង់បែបប្រពៃណីកូរ៉េហើយ 완료했습니다. មេរៀនរបស់យើងបានបញ្ចប់ហើយសូមអរគុណ 들으시느라 고생 많으셨습니다. 감사합니다.